ចា <screws in the ground> ំឃើញរូបរៀងបបមិនចេញចេះអីហ្នឹងបងប្អូនមិនតែកើអីទេចានេះគឺជាផ្លែអាមតៈនៅស្រុកជប៉ុនមានរសជាតិផ្អែមហើយយើងញ៉ាំវាមុននឹងយើងទៅដកដំឡូងនៅឯចម្ការក្រៅផ្ទះចាគេដំណាលថាប្រជការអត្រីកនៅស្រុកជប៉ុនហ្នឹងក៏សោយផ្លែហ្នឹងដែររយៈពេល1000ឆ្នាំជាងហ្នឹងបងប្អូនក្រៅពីញ៉ាំផ្លែអាមតៈហ្នឹងហើយយើងក៏ចេញដំណើទៅដកដំឡូងនៅឯក្រៅផ្ទះចាថ្ងៃនេះអាកាសធាតុល្អមែនទែនមិនសល់មិញហ្នឹងគឺមានភ្លៀងជោគជោមអញ្ចឹង យើងញញាប់ដកដំឡូងនឹងចេញដើម្បីត្រៀមដីดำស្តダイយកហើយនឹងស្តダイហៅឡង់តៅបងប្អូនគេបដោះតែ4-10ថ្ងៃទេគឺវាចេញប្រលោកមកប៉ុណ្ណេះចន្តិចទៀតយើងយកទៅដាក់ដំហើយមកពីចំការវិញនឹងគឺគេយកផ្លែត្រឡប់ឆ្ងាញ់មកឲ្យហើយយើង unboxing តែម្ដងទៅបងប្អូនអើយនៅក្នុងវីដេអូនេះខ្ញុំមានបង្ហាញសាច់ត្រឡប់ឆ្ងាញ់នឹងចាស្រួយឆ្ងាញ់ផ្អែមមែនទែន ត <rium> ោះអញ្ចឹងយើងទៅមើលនៅចំការក្រោយផ្ទះទាំងអស់គ្នាចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំលក្ខិណានៅប្រទេសជប៉ុនចាឲ្យតែមកដល់ចំការនេះគឺថាស្ទីបបេះបោចចាបេះផ្លែស៊ូមួយពីរសិនយកទៅទុកធ្វើម្ហូបថ្ងៃនេះចាផ្លែស៊ូនឹងស្រួលបេះទៀតដល់បងប្អូនចាទាញតําបន្តិចមកតែម្ដងចាសបាយដៃបេះណាស់ហើយធំធំទៀតឥឡូវហ្នឹងឲ្យតែមកចំការម្ដងម្ដងអារម្មណ៍និយាយពីថាស្រស់ស្អាតបងប្អូនអើយឃើញផ្កា តើយើងតើមើលខាងនោះវិញស្វាមីនេះខ្ញុំកត់កំពុងតែកោះកាយដកដំឡូងពណ៌ស្វាយដំឡូងឈឿពណ៌ស្វាយនេះយើងដាំប្រហែលជា5ខែដែរចាដាំក្រោយដំឡូងពីររងថ្ងៃមុនណាចាតាំងពីទៅដំឡូងនេះមានតម្លៃថ្លៃដែរនៅលើទីផ្សារហើយគេអត់ស្គាល់មានដាំលក់ទេបងប្អូននៅស្រុកជប៉ុននេះមានតើពណ៌ផ្សេងផ្សេងចាពណ៌តក្រូចពណ៌លឿងពណ៌សប៉ុន្តែមួយនេះគឺពណ៌ស្វាយដែលយើងចង់ដាំឆ្នាំនេះដាំសាកបាន4រងដែរ ឥឡូវនេះយើងកាត់តងវាចេញសិនដើម្បីឲ្យងាយស្រួលមកឃើញដំឡូងចាដំឡូងខ្លះហ្នឹងគឺនៅលើគោកតែម្ដងចានេះឯងដំឡូងរបស់យើងចាប់ដើមដော်ឲ្យបងប្អូននេះយើងចាប់ទាញវានឹងដីអញ្ចឹងក៏ចេញមកដែរចាដីរៀងភុយឲ្យធូដែរហើយមើលសបកដំឡូងខាងក្រៅហ្នឹងគឺរលងអត់មានកឹងសីអីទេចាมันនឹងមកពីអីដែរតែដំឡូងពោះស្វាយនេះចាសបករបស់វាហ្នឹងគឺរៀងក្រាស់ជាងដំឡូងបេនីហារិកាយឹងធម្មតា តំពើពេលយើងកាយដីទៅឃើញមានកូនតកើដួងតូចៗដែរបងប្អូនចាប៉ុន្តែវាអត់ស៊ីប៉ាស់ដំឡូងយើងមិនដឹងមកពីអីបងប្អូនឆ្ងល់មែនទែនហើយអ្នកជិតខាងក៏គាត់មកសួរយើងដែរចាដំឡូងគាត់ហ្នឹងគឺមានកឹងស៊ីចាដោយកូនតកើដួងចឹងស៊ីរលឆ្នាំហើយរបស់យើងវិញគឺស្អាតស្អាតចឹងមកហ្មងងាកអ្នកជិតខាងគេនាំគ្នាគាត់ដំឡូងចាញ់អស់បងប្អូនអើយនៅតែយើងទេគាត់ក្រោយគេក្រោយពីដកដំឡូងនេះចេញយើងចង់ដាំសណ្តាយយកម្ដងគេហៅថាស្រាម៉ាម៉េ ឲ្យ thơm មែនតេនហើយឆ្ងាញ់ផ្លែកម៉បែពីគ្រាប់ឆ្នោយយឹងនឹងបើក្លៀនគ្រាប់ឆ្នោយស្ងោដូចនឹងស្រុកខ្មែរចាទិញតែស្ដែកស្រាមម៉បៃនេះយកមកស្ងោញ៉ាំមកដល់តែឆ្ងាញ់ហ្មងបងប្អូនចានេះយើងមានបដោះលាយកូនស្ដែកហៅឡង់តៅខ្លះដែរកាលពី4-10ថ្ងៃមុនណាចាលើដោះបានប៉ុណ្នេះហើយតោះយើងទៅមើលអ្នកដកដំឡូងបន្តទៀតចានេះដកបានប៉ុណ្ណេះហើយបងប្អូនចាតូចតូចល្មមល្មមដុតទៅនេះ ចាំ4ប៉៉៉ិនប៉៉ិននេះប្រហែលជាបានមកកចាយធំដែរបងប្អូនក្នុងមរងហើយបងប្អូនឃើញវារៀងសើមๆចានេះយើងដកបាន5ថ្ងៃថ្ងៃនេះមានថ្ងៃមួយមិនម្លិងហើយមានខ ճ ងវាពេញណឹងបងប្អូនអើយតែខ ճ ងនេះដូចកម្រឃើញនៅកន្លែងនេះចំការដែរតែឆ្នាំនេះឃើញហ្នឹងបងប្អូនចាំឡងធំធំឡងខ្លាចមែនតើចានេះបានរៀងធំជាងគេបន្តិចហ្នឹង ចាំបានប៉ុណ្ណឹងឯងបងប្អូនអើយឆ្នាំនេះពូពណ៌ស្វាយចាស់ឆ្នាំតើយើងដាំ1000ដើមជាងនៅចម្ការមួយទៀតចាយើងដាំពីរកន្លែងហើយញ៉ាំមិនអស់ទេហើយចែកញៀតមឹកអញ្ចឹងទៅហើយឆ្នាំនេះដាំតិចដែរអញ្ចឹងយើងស្រួលទុកដាក់បន្តិចបងប្អូនអើយចាំឆ្នាំមុនចែកញៀតមឹកឲ្យនៅសល់ពេញផ្ទះឥឡូវនេះយើងដកទំលងឈឿពស្វាយនឹងរួចម្ដងហើយប៉ុន្តែយើងនៅទៅកាត់មេចាកាត់តងពីជួរទៀតកាត់ទុកឲ្យស្រួលយើងមកដកពេលក្រោយ អៃត្រួយដំឡូងហ្នឹងគឺយើងឲ្យទៅទុនសាយចាយើងមានទុនសាយ5ក្បាលយើងបេះឲ្យតិញតិចចឹងណាបងប្អូនចាយើងមានចំណីទុនសាយឯងប៉ុន្តែធម្មតាទុនសាយធ្វើការប្លែស្រស់ស្រស់ចឹងចាប់សំបីតែមួនយើងហ្នឹងក៏ស៊ីស្លឹកដំឡូងដែរប្លែដូចជាខាត់ណាឆៃថាវអីហ្នឹងចាស្លឹករុក្ខជាតិអីហ្នឹងនៅចំការគឺបេះឲ្យចឹកទាំងអស់ចាស្រួលណាមានស្លឹកប្លែស្លឹកអីចឹងឲ្យសັດនៅចំការចឹង ចាតើស្លឹកឈើក្រៀមក្រៀមហ្នឹងក៏ទន្សាយចូលចិត្តស៊ីដែរចាស្លឹកឈើខែនេះជ្រុះមកច្រើនមែនទែនបងប្អូនអើយស្លឹកមុំមីជីនៅផ្ទះនាងខ្ញុំចេញផ្កាលឿងផ្កាក្រហមពេញដើមអញ្ចឹងចាស្អាតខ្លាំងមែនទែនចេញបែករៀងតក្រូចមួយទេចាឆ្នាំនេះចេញផ្កាស្អាតដោយសារយើងថុំជំនុំបន្តិចណាបងប្អូនឆ្នាំទៅស្លឹករៀងតិចជាងនេះចានេះគេមិនទាន់ជ្រុះទេបន្តិចទៀតជ្រុះអស់ហើយចាំតកើបទៅ តោះលើមើលស៊ុនច្បាស់ហើយយើងចូលទៅក្នុងផ្ទះចាទៅ Unboxing ត្រឡប់ទាំងអស់គ្នានេះគឺជាត្រឡប់ឆ្ងាញ់ដែលយើងកំពុងមកពីចម្ការផ្ដលតែម្ដងចាគេដាក់កេះឯងហើយយើងកាត់ខ្សែទៅចាបើកចេញមកគឺត្រឡប់ចាមានប្រហែលជា30ផ្លៃជាងហើយតម្លៃវិញគឺយើងធូរថ្លៃហ៎បងប្អូនចាអស់ប្រហែលជា30ដុល្លារអីទេរីឯទំហំគឺធំជាងខ្លាយត្រឡប់ដែលគេមានលក់នៅផ្សារ គឺទុំហុំលេខ1តែម្ដងបងប្អូនចាស់ឡើងធ្ងន់ហើយផ្អែមឆ្ងាញ់ណាស់ចាតលប់នេះគឺស្រួយអត់ក្រွបទេហើយសាច់ខាងក្នុងរបស់វាចេញរាងបែកសុខលានតិចណាហើយយើងចំណាំមើលគូតវាចារាងចេញដូចជាផ្កាអញ្ចឹងរាងផតអញ្ចឹងណាហើយពុញនេះគេហៅថាជីរ៉ូចាផ្អែមឆ្ងាញ់មែនតើឲ្យទៅដល់ខែតលប់សបូនចេះយើងតែងតែក្មងម៉ង២ចំការផ្ដាល់តែម្ដងចាឆ្នាំខ្លះទៅក្មង៣កេះអីហ្អេបងប្អូន នេះគេដាក់តម្រៀបជួរលើគ្នាហើយយើងរាប់ទៅប្រហែលជា30ប្លាយជាងទេហើយតាមទំហំតូចធំបន្តែភ ieck ច្រើនគឺធំតែម្ដងព្រោះអីគេចម្រាញ់ទុកឲ្យយើងហើយយើងក្មងទុកមុនមួយខែអីហ្នឹងបងប្អូនអើយហើយមួយនេះវិញនឹងខ្ញុំយកមកប្រៀបធៀបព្រោះយើងទិញមកពីផ្សារតែមួយប្លាយទេចាយើងទុកយកមកមើលជាមួយនឹងຕະឡប់នេះតើមួយណាឆ្ងាញ់ជាងអញ្ចឹងចាមើលនេះຕະឡប់ដែលយើងទិញមកពីផ្សារហ្នឹងគឺមានរាងប៉ោងមូលហើយមានក្របនៅខាងក្នុងហ្នឹង ចារសជាតិវិញគឺអត់សូវផ្អែមមុតដោយត្រឡប់ជីរ៉ូដែលយើងកំបងនឹងមកទេតោះឥឡូវយើងនាំគ្នាទៅពុះមើលទាំងអស់គ្នាចង់ដឹងថាសាច់ខាងក្នុងវាហ្នឹងខុសគ្នារបៀបម៉េចចាខាងឆ្វេងដៃគឺចិញ្ញរៀងផ្កាត្រកូចហ្នឹងគេហៅថាពូជីរ៉ូហើយវាអត់មានក្របទេចាខាងស្ដាំនោះគឺវាមានក្របហើយសាច់វារៀងទន់បន្តិចអត់សូវស្រួយទេចិញ្ញរផ្កាលឿងហើយនេះយើងដកវាចេញមកពិកែឲ្យតម្រៀបជាឯងបងប្អូនចាគេតម្រៀបពីរជាន់លើគ្នាអញ្ចឹងយើងដកវាមកក៏ឲ្យវាជាំ ហើយមកថ្ងៃហ្នឹងគឺយើងអាចញ៉ាំបានពីផ្លែចា៎នេះមកពីចម្ការហតនឿយអីអញ្ចឹងចាពេលអស់កម្លាំងអីយើងអាចញ៉ាំផ្លែទៅឡូបានដើម្បីបំពេញជាតិទឹកបន្ថែមចាបំពេញកម្លាំងកាយយើងមកវិញចាធ្វើការនេះចម្ការហតហ៎ហើយយើងញ៉ាំលេងកំសាន្តអញ្ចឹងទៅហើយយើងញ៉ាំហើយយើងចេញទៅមើលសួនផ្កាចានេះគឺជាផ្កាសាซាន់កាក់របស់នាងខ្ញុំចាចាប់ផ្ដើមរៀបមួយមួយឲ្យស្អាតមែនទែន ចាំនេះក៏កំពុងតកំពុងពេញដើមចាំមើលរីកទាំងអស់ចាំនឹងខ្ញុំថតបង្ហាញបងប្អូនទៀតចាលើនេះវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការគាំទ្រក៏ដូចជាខមមិនល្អៗរបស់បងប្អូនយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ